ជម្រាបសួរពុកម៉ែបងប្អូនអញ្ចឹងខ្ញុំនឹងនាំបងប្អូនថ្ងៃនេះមកញ៉ាំការីត្រីបាទហើយជាមួយនឹងបាយហើយនឹងម្ទេសបាទការីត្រីយើងធ្វើការីរបៀបធម្មតាគេដាក់សាច់មាន់ដាក់សាច់គោតែយើងដាក់ត្រីអូខេអញ្ចឹងយើងចាប់ផ្ដើមញ៉ាំហើយអូខេឯសាយស្ទើទឹកបន្តិចបាទគេបងប្អូនស្ទើទឹកគេចាប់ផ្ដើមញ៉ាំThank you.
บาอ๋อลืมเนี่ยพวกแม่บางคนบาสมกุลจะปวดตาตามดานในนักตุสนาการย้ำจังจูบเนี่ยในวิดีโอคล้ายสมช่วย subscribe อย่าช่วย like follow share พอบาขอบคุณ